ដំបွန်ផ្លូវសំខាន់សំខាន់ទីនៅកណ្ដាលក្រុងភ្នំពេញកំពុងក្លាយជាដំបွန်ឧស្សាហកម្មធនេយា V active ជីវិតកាន់តែរីករាយកាន់តែរស់រវើ ដំបានស្ថិតនៅតាមបណ្ដោយផ្លូវសំខាន់សំខាន់ចំនួន2ខ្សែក្នុងរាជធានីភ្នំពេញឃើញថាកំពុងមានការអភិវឌ្ឍឬឧស្សាហកម្មធនីគារដោយក្នុងនោះគេឃើញថាបណ្ដាធនីគារធំធំបានជ្រើសរើសទីតាំងផ្លូវទាំងនោះធ្វើជាទីតាំងការិយាល័យកណ្ដាលរបស់ខ្លួនក៏ដូចជាសាខាការិយាល័យផងដែរបាទតាមប្រសាសឯកឧត្តមស ай សំអាលអបអនយុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណងបានដូចថា បច្ចុប្បន្ននេះនៅតាមបណ្ដ ாய் ផ្លូវព្រះនរោត្តមនិងព្រះមនីវង្សគឺជាតំបន់ឧស្សាហកម្មធនធានគីដ៏មានសក្តានុពលហើយអ្នកធ្វើការនៅក្នុងធនគីភិជាច្រើនជាមនុស្សមានវ័យក្មេងមានចំណេះដឹងទូលំទូលាយដែលពួកគេនេះត្រូវការរស់នៅបែបទំនើប អាយដោមបានបន្ទោសថាដោយសារតែភ្លើងទាំងពីរខ្សែនេះជាដំបន់ដែលកំពុងមានការអភិវឌ្ឍលើឧស្សាហកម្មធនធានគីដូច្នេះហើយអ្នកអភិវឌ្ឍគួរយកចិត្តទុកដាក់លើការអភិវឌ្ឍអគារខ្ពស់ដូចជាคอนโดនិងអផាតមិនសម្រាប់ប្រកួតប្រគំដល់អ្នកដែលមានដើមទុនជាក់ស្ដែងអាយដោមឧបនាយករដ្ឋមន្ត្រីក៏បានកត់សម្គាល់ឃើញថានិន្នាការរបស់ប្រជាពលរដ្ឋបានផ្លាស់ប្ដូរពីការរស់នៅផ្ទះជ op ដីមករស់នៅក្នុងអគារសហកម្មសិទ្ធិវិញដូចជា condo និង apartment ដែលចាប់ផ្ដើមមានច្រើនជាពិសេសយុវជនចំនួនក្រោយដូច្នេះក្រសួងពពកនេនីគូរៀបចំហេដ្ឋារចនាសម្ព័ន្ធនៅក្នុងក្រុងភ្នំពេញឲ្យបានស្រស់ស្អាតលើកកម្ពស់ដល់ការរសនៅរបស់ប្រជាពលរដ្ឋក៏ដូចជាកន្លែងសម្រាប់កំសាន្តកន្លែងសម្រាប់ហាត់ប្រាណសាធារណៈជាដើម អ្នកអគញាសារធិអ្នកអភិវឌ្ឍអចលនទ្រព្យដ៏ល្បីឈ្មោះមេរូបនៅកម្ពុជាធ្លាប់បានបញ្ជាណៅទស្សនៈទីនថាទីផ្សារខុនដូនឹងមានកំណើនខ្លាំងនៅពេលដែលប្រជាពលរដ្ឋចាប់ផ្ដើមផ្លាស់ប្ដូរនិន្នាការពីការស្ណើនៅផ្ទះជួលដីមកស្នាក់នៅក្នុងខុនដូដោយឡែកសម្រាប់ទីតាំងដែលល្អសម្រាប់អភិវឌ្ឍខុនដូគឺជាទីតាំងនៅកណ្ដាលក្រុងភ្នំពេញជាពិសេសតំបន់ពាណិជ្ជកម្មដោយអ្នកអភិវឌ្ឍអាចទិញដីនោះហើយសាងសង់អគារខ្ពស់ខ្ពស់ដើម្បីរកផលចំណេញទ្រឡប់មកវិញ គូបញ្ជាក់ផងដែរថាតាមការសិក្សាដំឡៃដីធ្លីពីសមាគមអ្នកវិនិយោគដំឡៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជា CVEA បានឲ្យដឹងថាដំឡៃនៅតាមបណ្តោយផ្លូវទាំងពីរខាងលើនេះចាត់ទុកជាដំបន់ដែលមានដំឡៃដីខ្ពស់ជាងគេនៅរាជធានីភ្នំពេញផងដែរដែលអាចមានដំឡៃដល់ទៅជាង10000ដុល្លារអាមេរិកក្នុង1ម៉ែត្រការ៉េ។ We active ជីវិតកាន់តែរីករាយកាន់តែរស់រវើ